ចាសូមគោរពនឹងជម្រាបសួរពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានពីចម្ងាយចាសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងផលិតផលទឹកប្រទាលកន្ទុយក្រពើ Aloe Vera Gel ដែលជាផលិតផលនាំចូលមកពីសហរដ្ឋអាមេរិកមានលេខបញ្ជីការចាត្រួតពិនិត្យដោយក្រសួងសុខាភិបាលគឺមានការត្រួតពិនិត្យជាថ្នាក់ជាតិនិងថ្នាក់អន្តរជាតិមានអតិថិជនជាច្រើនបានជាសះស្បើយជាមួយនឹង Aloe Vera Gel ទឹកប្រទាលកន្ទុយក្រពើនេះចាតើលោកអ្នកនៅរងចាំអីបន្តទៀតចាចាកុំបារម្ភទៀតអស់កង្វល់ពីបញ្ហាចុកចាក់ចោលព្រឺដល់រមូលជូរធំក្លិនមាត់ចុកសៀតណែននៅចុងដង្ហើមគ្រាន់តែក្រោកព្រលឹមឡើងចាគឺថារមួលឆ្អល់តឹងពោះមិនដើរខ្យល់ភើទៅលើមិនទៅផោងទៅក្រោមមិនទៅពិបាកក្នុងការបត់ជើងពិបាកក្នុងការបត់ជើងធំហើយអ្វីដែលជាបញ្ហារំខានទៀតនោះគឺចាមុននឹងទទួលទានអាហារហើមប៉ោងតឹងពោះច្រើននៅអាស៊ីតក្រពះបណ្ដាលឲ្យសម្រានមិនលក់គឺគេងមិនលក់រសេះរសោះប៉ះពាល់ដល់សុខភាពទូទៅផ្សេងផ្សេងទៀតម្យ៉ាងវិញទៀតចាញ៉ាំចំណីអីខុសតិចក៏ឆាប់ចុកឆ្អល់ឆាប់កុហលក្រហាយនៅក្នុងពោះមានបាក់តេរីអាក្រក់ច្រើនស្បែកមិនស្អាតស្បែកស្អាតចាហើយចុករយចកេះរយស្មាចាចុកនៅបោះដៃផុតលេបអាហារទៅអួលអួលនៅបំពង់កមានអាការៈស្កាអណ្ដាតចាជាពិសេសគឺមានស្នឹមអណ្ដាតចាផ្សិតនៅអណ្ដាតពីព្រោះលោកអ្នកមានបញ្ហារលាកនៅចុងពោះវៀនធំធ្វើឲ្យពិបាកបត់ជើងធំអ្នកខ្លះចាបត់ជើងធំ3ថ្ងៃម្ដងមួយសប្តាហ៍ម្ដងបត់ឲ្យល្បិចល្មក់ល្បិចល្មក់ដូចដុំដុំតូចតូចដូចអាចទន្សាយអញ្ចឹងចាហើយអ្នកខ្លះទៀតចាគាត់បានប្រាប់ខ្ញុំថាបត់ជើងធំមកដូចក្របថ្មបាយធំអញ្ចឹងចាពុកម៉ែពូមីងបងប្អូនជាទីគោរពចាឈប់កង្វល់តទៅទៀតទៅបើសិនជាលោកអ្នកធ្លាប់ប្រើប្រាស់ជាមួយនឹងថ្នាំពេទ្យឱសថផ្សេងផ្សេងផលិតផលផ្សេងផ្សេងអស់ជម្រើសហើយនៅតែមិនបានផលទៀតលោកអ្នកអាចសាកល្បងប្រើប្រាស់ជាមួយនឹងទឹកប្រទាលកន្ទុយក្រពើ Aloe Vera Gel នេះពិតជាទទួលបានលទ្ធផលល្អពិតៗចាលាងសម្អាតជាតិពុលពីមាត់រហូតដល់ទ្វារធំកងប៉ាតក្រពះពោះវៀនឲ្យក្រាស់ធ្វើឲ្យក្រពះពោះវៀនមានបាក់តេរីល្អច្រើនបង្កើតនៅបាក់តេរីល្អបានច្រើនគឺទប់ស្កាត់ការពារប្រឆាំងនឹងចាមេរោគរាតត្បាតផ្សេងៗដែលចូលមកតាមចំណីអាហារតាមមាត់ហើយទៅប៉ះនឹងកក្រពះរបស់លោកអ្នកមិនថាលោកអ្នកមានជំងឺក្រពះពោះវៀនរ៉ាំរ៉ៃចាយូរឆ្នាំក៏ដោយចារលាកនៅកក្រពះរលាកតួក្រពះរលាកនៅបាតក្រពះឬកំពុងតែមានមេរោគចានៅក្នុងក្រពះមេរោគនៅក្នុងពោះវៀនចាកំពុងតែចុកចាក់ចោលខ្សោយចាកំពុងតែមានបញ្ហានេះយូរខែយូរឆ្នាំយ៉ាងណាក៏ដោយចាលោកអ្នកអាចសាកល្បងប្រើប្រាស់ពិតជាមិនខកចិត្តឡើយខ្ញុំដាក់កែវហើយខ្ញុំចាក់ជូនដល់អង្គវិញមើលណាចាជាប្រភេទទឹកចាបែបនេះអូចាចាំតិចណាអង្គវិញណាងាយស្រួលក្នុងការទទួលទានចាព្រោះពីជាប្រភេទទឹកញ៉ាំមួយថ្ងៃត្រឹមតែ2ដងតែប៉ុណ្ណោះចាព្រឹកកន្លះកែវល្ងាចកន្លះកែវនោះជាការស្រេចចាអតិថិជនដែលបានជាសះស្បើយជាមួយនឹងទឹកប្រទាលកន្ទុយក្រពើនេះគឺមានច្រើនមកហើយយើងខ្ញុំមានសេវាកម្មបញ្ញាទៅគ្រប់ខេត្តក្រុងនិងក្រៅប្រទេសចាលោកអ្នកអាចទាក់ទងតាមរយៈលេខទូរស័ព្ទដាក់នៅវីដេអូខាងលើក៏ដូចជា inbox page ចាផ្ញើសារមកកាន់នាងខ្ញុំដើម្បីធ្វើការប្រឹក្សាយោបល់បន្ថែមបើសិនជាលោកអ្នករ៉ាំរ៉ៃទៅពេទ្យអស់ជំរឿផឹកថ្នាំច្រើនហើយអស់ជំរឿចាលោកអ្នកគួរតែផ្ញើលទ្ធផលវិភាគឈាមឲ្យខ្ញុំមើលជាមុនសិនថាតែលោកអ្នករលាកក្រពះពោះវៀនមានមេរោគចាឈឺក្រពះពោះវៀននឹងក្នុងកម្រិតមួយណាដែរចាលោកអ្នកភាគច្រើនគឺស្ថិតនៅក្នុងកម្រិតរ៉ាំរ៉ៃចាកម្រិតរ៉ាំរ៉ៃនេះគឺជួនកាលជាបានតែមួយរយៈទេលាប់ត្រឡប់មកវិញចាដោយសារតែមិនបានគ្រប់គ្រងរបបអាហារបានត្រឹមត្រូវអញ្ចឹងលោកអ្នកត្រូវចេះតែចេះស្រឡាញ់ខ្លួនចាស្រឡាញ់ខ្លួនឲ្យចេះស្ងួនចំណីចាគឺថារបស់ផ្អាប់ពងជូរចំណីអាហារដាក់មេឲ្យឡើងចាជាពិសេសគឺតមនៅស្រាតមនៅភេសជ្ជៈផ្អែមផ្សេងៗហើយកាត់បន្ថយអាហារដែលសម្បូរជាតិខ្លាញ់ខ្ពស់អាហារដែលបំពងដែលជាតិដែលអាំងហើយប្រៃពេកក៏គួរតែកាត់បន្ថយតិចអំបិលតិចខ្លាញ់តិចស្ករសុខភាពល្អអាយុវែងម្យ៉ាងវិញទៀតចាញ៉ាំអាហារឲ្យមានរបៀបឲ្យទៀងទាត់ម៉ោងពេលវេលាជួនកាលលើសខ្វះតិចតួចមិនជាបញ្ហាអីទេក៏ប៉ុន្តែកុំឲ្យចាទៅបន្ថែមនៅចំណីអាហារផ្សេងៗដែលជាផលប៉ះពាល់ដឹងហើយនៅតែបន្តទៀតចានោះគឺលោកអ្នកជាអ្នកពិបាកនៅខ្លួនឯងចាពេលដែលយើងជឿអត់មានអ្នកគេជួយពិបាកទេអំពូមីងគឺឈឺពិបាកនៅក្នុងខ្លួនតែខ្លួនឯងនឹងឯងចាចារែកគុណអ្វីធ្ងន់អ្នកដទៃអាចជួយបានតែចំពោះជំងឺនៅក្នុងរាងកាយរបស់លោកអ្នកចាអ្នកដទៃបានត្រឹមតែជួយលើកទឹកចិត្តចាជាកម្លាំងចិត្តតែប៉ុណ្ណោះចំពោះជំងឺនៅតែលោកអ្នកជាអ្នកដែលទទួលរងដឹងពីផលប៉ះពាល់នៃមេរោគផលប៉ះពាល់នៃជំងឺនេះដដែលចាអញ្ចឹងអំពូមីងចាលោកអ្នកអាចស្ដាប់នៅ feedback នៅពេលដែលខ្ញុំ live វីដេអូនេះចប់ចាលោកអ្នកអាចស្ដាប់ feedback បន្តដែលជាសក្ខីភាពជាសម្លេងពិតរបស់អតិថិជនដែលបានជាសះស្បើយជាមួយនឹងផលិតផលពីបារាំងសូទីយើងខ្ញុំមានផលិតផលព្យាបាលជំងឺក្រពះពោះវៀនគ្រប់កម្រិតមិនថាលោកអ្នករលាកក្រពះពោះវៀនក្នុងកម្រិតតិចរលាកក្រពះពោះវៀនក្នុងកម្រិតមធ្យមឬក៏រលាកដល់ដំបែករលាកកក្រពះរលាកតួក្រពះឬរលាកបាតក្រពះនោះទេគឺយើងខ្ញុំមានផលិតផលផ្សះការរលាកផលិតផលជួយឲ្យត្រជាក់ទឹកប្រទាលកន្ទុយក្រពើ Aloe Vera Gel យើងមាន the best fiber ចាយើងមានប្រភេទឱសថផ្សះការរលាកប្រភេទគ្រាប់ចាហើយទឹកប្រទាលកន្ទុយក្រពើនេះដាក់ទៅគឺត្រជាក់លឿនណាស់អង្គពូមីងដើរខ្យល់បានល្អបើពុលក្តាមពុលខ្យងពុលចំណីអាហារដាក់មួយកែវចូលទៅចាគឺថាមួយសន្ទុះក្រោយមកគឺដើរខ្យល់បំបត្តិអាការៈតឹងពោះហើមប៉ោងពោះខ្យល់ក្នុងពោះបនសាបជាតិអាស៊ីតនៅក្នុងក្រពះជាពិសេសចាបង្កើតនៅបាក់តេរីល្អចារាប់ billion ដង។ ចារាប់ពាន់រាប់ម៉ឺនរាប់សែន billion ដងដើម្បីទប់ស្កាត់ការពារប្រឆាំងនឹងបាក់តេរីអាក្រក់និងក្រុមឆ្លៀតឱកាសមិនឲ្យចូលមកយាយីក្រពះពវៀនលោកអ្នកបានឡើយចាអញ្ចឹងអង្គពូមីងចាមិនបាច់គិតយូរទេពីព្រោះថាមានអតិថិជនជាច្រើនហើយដែលបានជាសះស្បើយពិតប្រាកដចាជាមួយនឹងផលិតផលក៏ដូចជាទឹកប្រទាលកន្ទុយក្រពើaloe vera gel ពីបារាំងសុភីចានាំចូលមកពីសហរដ្ឋអាមេរិកសុទ្ធ100%ចាផ្សំឡើងតាមបែប organic អត់ប៉ះពាល់សុខភាពទេព្រោះមានការត្រួតពិនិត្យត្រឹមត្រូវអាចាទាំងក្នុងនិងក្រៅប្រទេសចឹងអង្គពូមីងមិនខកចិត្តក្នុងការទិញយកទៅប្រើប្រាស់ឡើយចាតេតងមកកាន់ប្រអប់សារដើម្បីធ្វើការប្រឹក្សាយោបល់ជាមួយខ្ញុំបន្ថែមទៀតចាសូមអរគុណចាសូមជម្រាបលាណាអូភ្លេចប្រាប់ចាពេលដែលញ៉ាំឲ្យដាក់ glace នៅក្នុងទូទឹកកកដើម្បីរក្សាទុកនៅគុណភាពឲ្យកាន់តែបានយូរចាបន្តទៅទៀតនេះសូមលោកអ្នកស្ដាប់ជាមួយនឹងចាសំឡេងពិតដែលជាសក្ខីភាពសបញ្ជាក់ថាគាត់ពិតជាបានជាសះស្បើយនៅបារាំងសុភីយ៉ាងពិតប្រាកដចាអញ្ចឹងសូមអរគុណស្ដាប់ដោយការពិចារណានិងទទួលយកនៅលទ្ធផលល្អទាំងអស់គ្នានាងខ្ញុំសូមគោរពជូនពរចាពុកម៉ែពុកមីបងប្អូនទាំងអស់ជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយចាសូមអរគុណចាជួបគ្នានៅវីដេអូថ្មីទៀត។